សូម គ្រប់ ជំរាប សួរ បងប្អូន ប្រិយ មិត្ត ដែល និយម តាម ដាន ស្ដាប់ ព័ត៌មាន តាម បណ្ដា សង្គម YouTube ទាំង អស់ គ្នា ថ្ងៃ នេះ អត្ថបទ ព័ត៌មាន នេះ ខ្ញុំ បាន នាំ អារម្មណ៍ ប្រិយ មិត្ត មក ជួប ជាមួយ នឹង ព័ត៌មាន ថ្មី ថ្មី តាក់ទង ទៅ នឹង រឿង រ៉ាវ ប្រចាំ ថ្ងៃ នៅ ក្នុង សង្គម អស់ បារម្ភ ហើយ ទី បំផុត ផ្សារ បណ្ដោះ អាសន្ន សម្រាប់ បោះ ដុំ បន្លែ ជំនួស ទី តាំង ផ្សារ ដំកល់ រៀប ចំ រួច ស្រេច ហើយ គឺ នៅ ដើម្បី ឲ្យ ជ្រាប កាន់ តែ ច្បាស់ អំពី អត្ថបទ ព័ត៌មាន តាក់ទង ទៅ នឹង រឿង រ៉ាវ ផ្សារ បណ្ដោះ អាសន្ន ដើម្បី បោះ ដុំ បន្លែ ជូន ប្រជា ពលរដ្ឋ រដូវកាល កូវីដ នេះ តើ ស្ថិត នៅ ទី ណា សូម ប្រិយ មិត្ត តាម ដាន ទាំង អស់ គ្នា ជាមួយ នឹង អត្ថបទ ព័ត៌មាន នេះ ខ្ញុំ តែ មុន នឹង ឈាន ចូល ដល់ ព័ត៌មាន មួយ នេះ កាន់ តែ លម្អិត សូម ប្រិយ មិត្ត ជួយ Subscribe និង Like ឲ្យ Channel យើង ខ្ញុំ ម្នាក់ មួយ ផង នៅមុននេះ បន្តិច នា ថ្ងៃ ទី 18 ខែ មេសា ឆ្នាំ 2021 យោង តាម រយៈ Facebook Page ផ្លូវ កម្ម មួយ ឈ្មោះ ព័ត៌មាន ខេត្ត កណ្ដាល បាន ប្រាប់ ដំណឹង ល្អ មួយ ឲ្យ ដឹង ថា ខេត្ត កណ្ដាល ផ្សារ បោះ ដុំ បន្លែ ផ្សារ ដើម កោ រាជធានី ភ្នំ ពេញ ក្រោយ ចា ក្រោយ ពី សាលា រាជ ធានី ភ្នំ ពេញ សម្រេច ផ្អាក ដំណើរ ការ លក់ ដូរ បណ្ដោះ អាសន្ន រយៈ ពេល 14 ថ្ងៃ គឺ ចាប់ ពី ថ្ងៃ ទី 18 រហូត ដល់ ថ្ងៃ ទី 1 ខែ ឧសភា ឆ្នាំ 2021 បន្ទាប់ ពី ក្រសួង សុខាភិបាល បាន រក ឃើញ អាជីវករ និង សន្តិសុខ យាម ផ្សារ សរុប ប្រមាណ ជាង 100 នាក់ មាន វិជ្ជមាន កូវីដ ស្រាប់ ពេល ការ ស្នើ សុំ របស់ សាលា រាជធានី ភ្នំ ពេញ រដ្ឋបាល ខេត្ត កណ្ដាល បាន ជ្រើសរើស ទី តាំង កីឡាដ្ឋាន បាល់ទាត់ ខេត្ត កណ្ដាល ដែល ជា ទី តាំង មាន ផ្ទៃ ដី ប្រមាណ ជា 2 ហិកតា មាន ទំហំ ធំ សម្រាប់ រៀបចំ ជា ទី កណ្ដាល លក់ ចា ទី កន្លែង លក់ ដូរ និង បោះ ដុំ បន្លែ ជំនួស ផ្សារ ដំកល់ រាជធានី ភ្នំ ពេញ ជា បណ្ដោះ អាសន្ន សិន នា ព្រឹក ថ្ងៃ ទី 18 ខែ មេសា នេះ គណៈ កម្មការ ផ្សារ សហការ ជា 1 អញ្ញាធិ សង្កាត់ តាក្មៅ បាន ចោះ រៀបចំ សណ្ដាប់ ធ្នាប់ របៀប របប សាធារណៈ ក្នុង ការ លក់ ដូរ នៅ ទី តាំង ដែល កំណត់ ជា ការ ស្រេច រហូត មក ដល់ ពេល នេះ គេ សង្កេត ឃើញ មាន សភាព ជា សកម្មភាព អាជីវករ បាន ចាប់ ដំណើរ ការ លក់ ដូរ បោះ ដុំ បន្លែ ជូន អតិថិជន ជា បណ្ដើរ ហើយ គួរ បញ្ជាក់ ផង ដែរ ថា អភិបាល ខេត្ត កណ្ដាល ឯកឧត្តម កុង សុភ័ណ្ឌ នៅ យប់ ថ្ងៃ ទី 17 ខែ មេសា ឆ្នាំ 2021 ក្នុង ឱកាស ចុះ ពិនិត្យ ទី តាំង កីឡាដ្ឋាន បាន ទាត់ ខេត្ត កណ្ដាល ដែលជា អញ្ញាធិ ខេត្ត សម្រាប់ យក ទី តាំង ផ្សារ បន្លែ បោះ ដុំ ជំនួស ផ្សារ ដំកល់ រាជធានី ភ្នំ ពេញ បាន គូស បញ្ជាក់ ថា ទី តាំង ដែល នឹង ត្រូវ បាន រៀបចំ ផ្សារ បោះ ដុំ បន្លែ គឺ ត្រូវ មាន ទំហំ ទូលាយ ដែល អាច រក្សា បាន នៅ គម្លាត សុវត្ថិ ភាព និង មាន សណ្ដាប់ ធ្នាប់ ដើម្បី អាច ទប់ ស្កាត់ ការ ចម្លង មេរោគ COVID-19 បាន ចា៎ នេះ គឺ ជា ការ រៀបចំ យ៉ាង ឆាប់ រហ័ស និង មាន សណ្ដាប់ ធ្នាប់ និង មាន របៀប រៀប រយ ជា ពិសេស គឺ រក្សា គម្លាត បាន យ៉ាង ល្អ គឺ នៅ ចា៎ កីឡា ទី កីឡាដ្ឋាន ខេត្ត កណ្ដាល គឺ ជា កន្លែង បោះ ដុំ បន្លែ ជា បណ្ដោះ អាសន្ន ជំនួស ផ្សារ ដំកល់ ចា៎ ដូច្នេះ អត្ថបទ ព័ត៌មាន មួយ នេះ គឺ មាន តែ ប៉ុណ្ណឹង ដើម្បី ទទួល បាន ព័ត៌មាន ថ្មី ថ្មី បន្ថែម ទៀត សូម ប្រិយមិត្ត ចុច Subscribe និង Like សូម អរគុណ និង សូម គោរព លា